សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃប្រហ័សទី 15 ខែមិថុនាឆ្នាំ 2017 នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចផ្ដាំលោកឈឹមសុមេតនឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះមានសេចក្តីរាយការណ៍ថារដ្ឋអាជ្ញាពិសេសកំពុងស៊ើបអង្កេតអំពីប្រធានាធិបតីត្រឹមអំពីលទ្ធភាពនៃការរាំងខ្ទប់យុទ្ធភ័ព្រប្រធានាធិបតីត្រឹមជៀសវាងមិននិយាយអំពីនយោបាយទេនៅក្រៅមានការបាញ់កភ្លើងលើសមាជិកសហភាពមានមនុស្សយ៉ាងតិចណាស់ 12 នាក់បានស្លាប់ ក្នុងអគីភ័យធំមួយក្នុងទីក្រុងឡូនប្រទេសអង់គ្លេសនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនថាលោកសំរងស៊ីនឹងត្រូវចាប់ខ្លួនប្រសិនបើត្រឡប់មកប្រទេសកម្ពុជាវិញ អានិក្រន់ទៅស្កាលលើកបំរាមដើម្បីបំរាមមុនគឺក្នុងគោលដៅបញ្ជាគ្រោះថ្នាក់មិនបិទសិទ្ធប៉ុន្តែគាត់យកទៅជាបញ្ហាថាយើងបិទសិទ្ធទៅវិញតែសម្រាប់អ្នកគ្រប់គ្រងប្រទេសយើងមិនចង់ឲ្យមានហិង្សាកើតឡើងទេហើយនឹងសេចក្តីរាយការណ៍អំពីសកម្មជនការពារបរិស្ថានតំបន់អារ៉ែងបដិញ្ញាចូលតុលាការដើម្បីយុត្តិធម៌បន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះ យើងខ្ញុំនឹងមានកម្មវិធី Hello VOA ប្រចាំខែស្ដីអំពីសុខភាពជាមួយលោកវេជ្ជបណ្ឌិតតាំងតេកថងនៅទីក្រុងចាក់សិនវីលរដ្ឋផ្លរីដានៅរាត្រីនេះលោកនឹងពិភាក្សាអំពីវិធីព្យាបាលជំងឺពុកឆ្អឹងភាគទី2សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងកម្មវិធី Hello VOA ក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណការស៊ើបអង្កេតរបស់រដ្ឋអាជ្ញាពិសេសអំពីឥទ្ធិពលរបស់រុស្ស៊ីលើការបោះឆ្នោតសហរដ្ឋអាមេរិកកាលពីឆ្នាំ 2000 និងអំពីលទ្ធភាពនៃការភ្ជាប់ចាក់ទងជាមួយយុទ្ធនាការឃោសនាបោះឆ្នោតរបស់ប្រធានាធិបតីដូណាល់ត្រឹមបានពង្រីកដោយមានរួមបញ្ចូលទាំងការពិនិត្យមើលថាតើលោកប្រធានាធិបតីបានរាំងខ្ទប់យុទ្ធសាស្ត្ររទីការលាតត្
ាប់ដោយពួកមនុស្សដែលបានដឹងអំពីការស៊ើបអង្កេតនេះសារព័ត៌មានទាំងនេះបាននិយាយថាលោករ៉ូបឺតម៉ូលររដ្ឋអាជ្ញាពិសេសក្រុមនឹងសម្ភារលូដានខូតនាយកផ្នែកស៊ើបការសម្ងាត់ជាតិលោកម៉ៃឃែលរ៉ូជឺសនាយកទីភ្នាក់ងារសន្តិសុខជាតិនិងលោករីឆាដឡេតហ្គេតអតីតនាយកទីភ្នាក់ងារសន្តិសុខជាតិហៅកាត់ថា NSA បើតាមរបាយការណ៍របស់ខ្សែ Washington Post និងសារព័ត៌មាន Wall Street Journal ថាលោកឡេតហ្គេតបានសរសេរអនុសារណៈមួយប្រនាចាហៅទូរស័ព្ទមួយរបស់ត្រឹមទៅកាន់លោក Coates ដែលនៅក្នុងនោះលោកប្រធានាធិបតីបានសុំឲ្យលោក Coates និយាយជាសាធារណៈថាក្រុមអ្នកឃោសនាបោះឆ្នោតឲ្យលោកមិនបានខុបខិតជាមួយរុស្ស៊ីទេកាសែត Washington Post បានផ្សាយថាត្រឹមបានស្នើសុំសិទ្ធិលៀងគ្នានេះដែរនៅក្នុងការហៅទូរស័ព្ទមួយទៅកាន់លោក Rogers លោក Macarolo អ្នកនំពាករបស់មេធាវីផ្ទាល់ខ្លួនរបស់ត្រឹមបាននិយាយថាការបណ្តេញព័ត៌មានដោយ FBI ចាក់ទិននិងលោកប្រធានាធិបតីជាការត្រគោះយងក្នុងជាខ្លាំងជាការមិនអាចអត់អោនឲ្យបានទេនិងជាការខុសច្បាប់ផងដែរអ្នកស្រី Rona McDaniel ប្រធានគណៈកម្មាធិការជាតិនៃគណៈបក្សសាធារណរដ្ឋបានរិះគន់អត្ថបទនេះក្នុងកាសែត Washington Post ថាជាការចោទប្រកាន់គ្មានមូលដ្ឋានមួយអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington សមាជិកម្នាក់នៃសភាសហរដ្ឋអាមេរិកត្រូវបាញ់ការពិព្រឹកថ្ងៃពុធនៅក្នុងការហាត់វឹកវើសម្រាប់ការប្រកួតកីឡា Baseball សប្បុរសធម៌មួយស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរនៅក្រៅការវះកាត់ដោយមន្ត្រីពេទ្យដែលព្យាបាលលោកនិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីយប់ថ្ងៃពុធថាលោកនឹងតម្រូវឲ្យមានការវះកាត់
time kit. Los Steve Scalis, Smatic Sapir Mlangri American, Lad Mlang Roll Louisiana, Clump Pikang Swamp with the Ambrick, High Bombraka, Jimid Lugnum, Lumped up Tanaki Bay, Clump Sapir Mlangri American, Panther Boo, No Bill, Nat Vibrahamanet, Mink and Plum Bang and Complain Clay, Ban Banker Lupus Magic, Sapirs at Rot Ambrick, Kankana Pat Satin at Rot, Leprong Prip, Sumrap Capper Good Killer, Baseball Pretamchnam, Nut Hyperho, Pretangan Puk Killer Comicrum, Robo, Kanapa, Pretty. Chun Pratap Awut Nuchmu, James Hawkinson. Ayu Hoksapromuchnam, Nitikrom Belleville, Rot Illinois, Panther Robo, Losaka, Bank Lopu, Billy, Women's Pay Capital, High Band Slap, Nepim Topmo. Capilo Scalis, Net Bank of Plenty, Copman Two Orobu. Police Women Capital, Krista Griner, ជំនួយការសភាម្នាក់និងអ្នកនយោបាយមកជុំជុំម្នាក់ផងដែរការវាប្រហានេះបានកើតមានឡើងនៅក្នុងអូឈិនមួយក្នុងទីក្រុងអាឡិចសានឌឺរ៉ូវើស៊ីញ៉ានៅត្រៃមកខាងនៅទន្លេផុតថាម៉ាក់ពីរដ្ឋធានីវ៉ាស៊ីនតោននៅទីនោះនឹងមានការប្រកួតកីឡាបេសបលនៅថ្ងៃប្រហ័ស Testimony, Nepip Lagnon, Robopatin, Donald Trump, Nepil, Mean Umper Hansa, Kang Yu Bai, the norm of Petit Tungkuk Chat, Nung Mean, Nepilman Top, P. Opat Honey. P. Platan P. Nika Quakum Nakni Kang Yu Bai Knopati Amrik. Got lost right about Lupatin at the play. Umpika, Bangs Magic Manet, Nisapirs at Rot American Kanapa Satin at Rot, Ninchun Mujum Munsit, Ban Norm a look to do Kakuru. Look them, Ban Umpinu. អមមានឯកភាពតែពីបីម៉ោងក្រោយពីជន់ប្រដាប់អាវុធម្នាក់បានបាញ់កំភ្លើងលើពួកសមាជិកសភានៅក្នុងវាលកីឡាមួយដែលនៅទីនោះពួកគេហាត់បឹកវិនសម្រាប់ការប្រកួតកីឡាបេសបលសប្បុរសធម៌មួយការវាប្រហានោះបាននាំឲ្យមានការខឹងសម្បារយ៉ាងខ្លាំងនៅទូទាំងវិសាលគមនយោបាយក៏ប៉ុន្តែប្រធានាធិបតីត្រឹមបាននិយាយដោយប្រយ័ត្នប្រយែងហើយមិនបាននិយាយយោង ដល់បរិយាកាសនយោបាយអំពួរក្នុងប្រទេសអាមេរិកទីមន្ត្រីពន្លត់អគីភ័យនៃទីក្រុងឡុនប្រទេសអង់គ្លេសបាននិយាយនៅថ្ងៃប្រហ័នថាក្រុមអ្នកពន្លត់អគីភ័យបានពន្លត់ Akipe, Chair Akip, the Apatmong, Compu, Mapibun John, Le Bamada Omun Lapina Slap, Capitan Putmusalman, Bantang Song High. Nung Bamajet, Tamia Munumuchum Nun, Compu Chop, Nakno Akino. Next day, Danny Cotton, Snonka, Pundot Akipe, Pertam Tikron Loan, Bram Praptuto Sky News Ta, Chi Akosal, Eleni. German Rupung Tan and Rokin Nanamanet, Nana Ruh Nusi, Viprakot Chirin Ocha, Munuxman Law Chiman Khan, Person by Mimununa Ruh, Loisa Aki Penny, Minkum Lai, Nungmin Atipur Klankla, Mapot. On that plume, Ban Chapche, Rit La Yang, Suntos Til, Ping Mui Akip, the Apatmong, Grenfell Tower, Nuknong Lamon Kang like Nitikron Lund, Numun Kaira Kapi Prick Temple Musamani, like twir on that ruin Nuknong Akenu, Mun Aki Cheng Tenaru Akenu, Mip the Apatmong, Chumnun Muroi Mapay, Nungmimunu, Chumnun Lotte Promuroi Net, Ruin Nuknong. Natsai Cotton, Ban Yita, Krum Net Chusuku, Taka Pilbilia, Lambay Spyro Munuchop Gang, Knong Akenu. អ្នកស្រីក៏បានបញ្ជាក់ផងដែរថាស្របពេលដែលអ្នកស៊ើបអង្កេតកំពុងព្យាយាមកំណត់មូលហេតុដែលបណ្ដាលឲ្យមានអគិភ័យនេះកើតឡើងវាហាក់ដូចជាឆាប់ពេកក្នុងការដាក់ការសង្ស័យលើមូលហេតុណាមួយដែលបង្កឲ្យមានអគិភ័យនោះកើតឡើងនោះក្រៅពីជនរងគ្រោះ12នាក់ដែលបានបាត់បង់ជីវិតដោយសារអគិភ័យនេះមន្ត្រីពន្យល់អគិភ័យបានយល់ថាយ៉ាងហោចណាស់ក៏មានមនុស្សចិត្តសប្បុរសអ្នកដែរដែលបានត្រូវបញ្ជូន ទៅកាន់មន្ទីរពេទ្យដើម្បីទទួលការព្យាបាលមុខរបួស VOA ជាបន្តទៅទៀតនេះ យើងមានសេចក្តីរាយការណ៍ជូនដូចតទៅលោកហ៊ុនសែនថាលោកសំរង្ស៊ីនឹងត្រូវចាប់ខ្លួនប្រសិនបើត្រឡប់មកប្រទេសកម្ពុជាវិញ
សកម្មជនការពារបរិស្ថាននំមន់អរ៉ែងបញ្ញាចូលតុលាការដើម្បីយុត្តិធម៌ហើយនឹងសេចក្តីរាយការណ៍អំពីលោកត្រាំថាសក្តីកម្មរបស់លោកខូមីបង្ហាញថាគ្មានការខុបខិតជាមួយប្រទេសរុស្ស៊ីនោះទេ ហើយលោកអ្នកនាងក៏អាចសរសេរសំណួររបស់លោកអ្នកនាងនៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer អរលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីលោកសំរងស៊ីអតីតមេដឹកនាំគណៈបកប្រឆាំងថ្លែងពីសហរដ្ឋអាមេរិកថាលោកនឹងត្រឡប់មកកម្ពុជាវិញនៅមុនការបោះឆ្នោតប្រសិនបើរដ្ឋាភិបាលដកបំរាមហាមប្រាមក្រុមហ៊ុនអាកាសចរមិនឲ្យលោកធ្វើដំណើរមកកម្ពុជានោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញបញ្ជាឲ្យដកបំរាមនោះចេញភ្លាមៗដើម្បីឲ្យលោកសំរងស៊ីបានចូលស្រុកវិញក៏ប៉ុន្តែលោកហ៊ុនសែនបញ្ជាក់ថា លោកសំរងស៊ីនឹងត្រូវប្រឈមនឹងការចាប់ខ្លួនដើម្បីបដន្ទាទោសតាមផ្លូវច្បាប់កញ្ញាកានវិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនៅព្រឹកថ្ងៃប្រហ័សនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងចំអកដល់លោកសំរងស៊ីថានឹងត្រូវប្រឈមការចាប់ដាក់ពន្ធនាគារប្រសិនបើអតីតមេដឹកនាំគណៈបកជំទាស់នេះធ្វើដំណើរមកកាន់ប្រទេសកម្ពុជាវិញ លោកហ៊ុនសែនប្រកាសថាបំរាមដែលរដ្ឋាភិបាលហាមឃាត់លោកសំរងស៊ីមិនឲ្យចូលមកកម្ពុជាគឺដើម្បីបញ្ជាហិង្សាដែលអាចបណ្តាលឲ្យមានការបាត់បង់ជីវិតហើយការដកបំរាមនេះចេញកាលពីថ្ងៃពុធគឺមិនមែនជាការផ្តល់សិទ្ធិឲ្យលោកសំរងស៊ីចូលមកកម្ពុជាដោយគ្មានទោសនោះទេក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅវិទ្យាស្ថានអប់រំនៅព្រឹកថ្ងៃប្រហ័សនេះលោកហ៊ុនសែនថ្លែងថា លោកបានលើលោកសំរងស៊ីនិយាយក្នុងវិទ្យុអាស៊ីសេរីពីបំរាមហាមចូលកម្ពុជានេះថាជាឧបសគ្គមិនអាចឲ្យលោកចូលស្រុកវិញបានដូច្នេះលោកហ៊ុនសែនថាលោកសម្រេចដកបំរាមនោះចេញដើម្បីបើកផ្លូវឲ្យលោកសំរងស៊ីអាចចូលមកកម្ពុជាវិញក៏ប៉ុន្តែការនេះមិនមែនមានន័យថាជាការលើកលែងទោសលោកសំរងស៊ីនោះទេអានេះគ្រាន់តែជាការលើកបំរាមដើម្បីបំរាមមុនគឺក្នុងគោលដៅបញ្ជាគ្រោះថ្នាក់មិនមែនបិទសិទ្ធប៉ុន្តែគាត់យកទៅជាបញ្ហាថាយើងប
tại cho đó đây cướp cho bà nát hả? Cả chặt luôn muối nâng tài thủy hơi. Bố, anh ấy hôm nay ta là cá kê, bệnh chưa đau bởi đây nhá. Nâng, nó có ba dư tử thở kê ta chạp hơi. Chọp cô của mà anh ấy bảo má là rừng nóng bố. Nó bây giờ chọp nó không xa cọm. Lúc hôn sát ban tràn trào cá lực lao rồi bọn nẹ bị phía môi dùm nôn đá thả. Cả đọc bầm ràm nít chưa ăn tẹ trong chặp lục xong ràng xì. Lúc có ban rùm lực bị ca sàn ra rồi bọn lục đá thả. Nâng cắt đáy xăm rồi bọn lục cháu, bọn sân bọn lục cho hạt tờ lê khác là ôi miên ca lực lên tốt đó lục xong ràng xì. Cả bật á, xa cho nó muốn miên cô đau. Cả bia sử vật hiếp chỉ vứt quát tầm rồi. Sốc chất ở kỳ thma yên, ở kỳ đưa thma. Bộ cho bọn nó thả. Bảo khi ban và cả hai thật khi xúc chất cắt đầy xa răm vào khi quá trọng. Cứ khi mình lực lấy tôi thì, bộ phí đó ngồi hơi, việc nguyên lực tì bây cả lần tiết đi. Cả bị thằng ngày bột còn lòng tới, lúc hôn sát ban bên chìa ai lục cháu sẽ đầy xâm rạch muối, cả bị khai tổ lá cho nằm bị bọn đập rằm muối, đã hàm khuẩn lục xâm răng xí mình ao chôn một khuẩn bởi tế Campuchia. Khuẩn bòm ràm nút, rất thà phí bát ban này nôm ai cực cầm hôn ạ cả sẽ cho tiền ớt, đã thưa bởi tế bát cá hào hàng một Campuchia. Mình trai anh nhạt ở lúc xâm răng xí, lao dùn hoa một Campuchia tế. Hào trời đoàn rồi bài cả tiếng toát khăn ông cả rần này lúc xâm răng xí tinh xâm một dùn hoa thua đầm ná một Campuchia. Khăn ông cả rần này đã lúc xâm răng xí thua đầm ná một Campuchia tam rồi dạ dùn hoa nà mùi. Rồi dùn hoa nốt cho chọn nơi bờ liên dùn hoa nà mùi nơi Campuchia. Dùn hoa nốt nâng trai bông vai ở vô trò lắp tới căn Akas dân thân đàm vinh. Cả lúc cho bầm răng mình ở lúc xâm răng xí chôl bật tế vinh ní. Vừa lãng khói bị bắt xâm phía rồi bỏ lục xâm răng xí chứ mùi VOA nâng vịt dụ Aziz sẽ rấy. Chùm ọ ai rõ thả phí bỏ lục hôn xanh thá, bán rìa ràng rụp lục. Nông ca vừa trở lập chôl bởi tế Campuchia, nâng phây khách lục thuê nơi dô bái bởi trên khả nạ bác căn ổng nạch. Nông bắt xâm phía chứ mùi VOA xài cao bị thay ngay sọc xa bà đá mốn. Lục xâm răng xí ở tay tạm mê đặc nông phần nạ bạc bởi trắng bán trả rõ thả phí bỏ lục hôn xanh thá.
ban pram at your by a crop, but at a narrow bar look, mokan campuchia. Kay ban cheng ban chia, oi crum hun, a cassage, and like crum be hook look, when oi duck yum, will the lock up take up a chia wing. But clean ban chia, bagnan, carrier, and bagnan, kyum, and also come out, but how it done for you yin malay. Jung me they take a clack kyum nak, gay clack a room kyum, gay clack, some lane kyum, gay clack, walk yum, gay clacks or a mouth kyum. Look some rang say ban ban thought, huh? ការដែលរដ្ឋាភិបាលហាមលោកមិនអោយចូលក្នុងប្រទេសកម្ពុជាគឺជាទង្វើខុសច្បាប់ mình ao chiêm chôn mọc bờ tây Campuchia bên kia tung vơ khó chứ bạn khó rất thà thà mình nói thiên rất ẩm mát na ai kia rằng mình ao bờ là rất mạnh nét chôn mọc luôn nơi lơ bờ tây luôn ai vinh kia rằng mình ao dân họ ai na đặt mỏ bên cầm riêng cầm hai kia đôi cả vì muốn muốn cứ cầm riêng cầm hai là hốt được băng tầm lẹ dân họ than đã na dân họ na hiền đặt nét đại kia mình pin chất ở từ lọc mỏ sập khai bên kia cầm riêng băng tầm lẹ dân họ lục xong đang xì ban an thả គណៈបក្សសង្គ្រោះជាតិនឹងទទួលបានលទ្ធផលបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017នេះច្រើនជាងពេលបច្ចុប្បន្នប្រសិនបើលោកបានវិលត្រឡប់មកកម្ពុជាមុនការបោះឆ្នោតឃុំសង្កាត់អ្នកខ្លោមមើលស្ថានភាពនយោបាយធ្លាប់បានបញ្ជាក់ថារដ្ឋាភិបាលមិនមានចេតនាអនុញ្ញាតឲ្យលោកសំរងស៊ីមានវត្តមានក្នុងប្រទេសកម្ពុជានោះទេព្រោះថាគណៈបក្សប្រជាជនកម្ពុជាដែលដឹកនាំរដ្ឋាភិបាលកំពុងភ័យខ្លាចពីការកើនឡើងខ្លាំងនៃប្រជាប្រិយភា
ព្រោះបារម្ភក្រែងមានចលនាតស៊ូណាមួយកើតឡើងប្រឆាំងនឹងរដ្ឋាភិបាលលោកហ៊ុនសែនលោកឈៀងវណ្ណរិទ្ធប្រធានក្រុមប្រឹក្សាភិបាលនៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាយុទ្ធសាស្ត្រប្រាប់ VOA ថាការប្រកាសដកបំរាមដែលបានហាមមិនឲ្យលោកសំរងស៊ីចូលកម្ពុជាអាចជាសញ្ញាវិជ្ជមានក្នុងនយោបាយនិងអាចជាការសាក់លបងភាពក្លាហានរបស់លោកសំរងស៊ីដើម្បីបង្ហាញថាលោកសំរងស៊ីបានត្រឹមតែនិយាយតែមិនហ៊ានធ្វើលោកបន្ថែមថាគណៈបក្សសង្គ្រោះជាតិនឹងទទួលបានផលចំណេញប្រសិនបើលោកសំរងស៊ីត្រឡប់មកកាន់កម្ពុជាវិញមុនការបោះឆ្នោតនាឆ្នាំ2018ខាងមុខព្រោះករណីដែលគាត់ត្រឡប់ទៅខ្មែរវិញមុនថ្ងៃបោះឆ្នោតឆ្នាំក្រោយហើយត្រូវបានអាជ្ញាធរចាប់ខ្ញុំគិតថាអាចធ្វើឲ្យសន្ទុះនៃការគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិអាចឡើងដែរពីព្រោះថាវាជាត្រឡប់ពេលមួយដែលទាក់ទៅនឹងថ្ងៃបោះឆ្នោតនៅឆ្នាំក្រោយហ្នឹងវាអាចធ្វើឲ្យកំសួលរបស់សាជននឹងមានទៅរកតែគណៈបក្សសង្គ្រោះជាតិឬគណៈបក្សប្រឆាំងនឹងអាចកើតឡើងដែរ VOA បានព្យាយាមតាក់ទងសុំការអធិប្បាយពីលោកសំរងស៊ីតាមរយៈសារអេឡិចត្រូនិកអ៊ីមែលតែរហូតមកដល់ល្ងាចថ្ងៃប្រហោះនេះមិនទាន់មានការឆ្លើយតបណាមួយនៅឡើយនោះទេលោកសំរងស៊ីបាននិរទេសខ្លួនទៅប្រទេសបារាំងតាំងពីចុងឆ្នាំ2015បន្ទាប់ពីតុលាការចេញដីកាចាប់ខ្លួនលោកពាក់ព័ន្ធនឹងការបរិហាកេសលោកហៅណាំហុងអតីតរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកសំរងស៊ីក៏កំពុងរងនឹងការចោទប្រកាន់និងកាត់ទោសចំនួន6ករណីរួមមានបទសំគំនិតខ្លាញ់ឯកសារសាធារណៈការបរិហាកេសមិនដឹកនាំគណៈបកកាន់អំណាចដែលមានដូចជាការបរិហាកេសលោកហ៊ុនសែននិងលោកហេងសំរិនជាដើមរីកាពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA ហើយលោកមិនទាន់រកមេធាវីបាននៅឡើយលោកវ៉ែនវ៉នអ្នកជំទាស់នឹងការសាងសង់ទំនប់វារីអគ្គិសនីក្នុងស្ទឹងអរ៉ែងខេត្តកោះកុងបានឲ្យដឹងថាលោកមិនរារែកក្នុងការចូលខ្លួនទៅតុលាការកំពូលដើម្បីតតាំងរកភាពស្អាតស្អំសម្រាប់រូបលោកឡើយលោកថាបើលោកមានទោសលោកមិនអាចបំរើការងាររដ្ឋបាននោះទេលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅសកម្មជនការពារបរិស្ថានក្នុងតំបន់អរ៉ែងលោកវ៉ែនវ៉នថ្លែងនាពេលថ្មីៗនេះថាលោកនឹងចូលខ្លួនទៅតុលាការកំពូលតាមការកោះហៅរបស់តុលាការដើម្បីទទួលការកាត់សេចក្តីក្នុងសំណុំរឿងប្រមូលផលអនុផលព្រៃឈើខុសច្បាប់តាមដីកាកោះរបស់អគ្គប្រធានអាជ្ញារងលោកឈួនចន្ទថាចុះថ្ងៃទី24ខែឧសភាបានសរសេរថាលោកវ៉ែនវ៉នជាប់ចោទពីបទប្រមូលផលអនុផលព្រៃឈើដោយគ្មានលិខិតអនុញ្ញាតប្រព្រឹត្តនៅច្រកឫស្សីឃុំជំនាប់ស្រុកថ្មបាំងខេត្តកោះកុងកាលពីថ្ងៃទី9ខែមករាឆ្នាំ2015អគ្គបរិជ្ជអាជ្ញារងលោកឈួនចន្ទថាបង្កប់ឲ្យលោកវ៉ែនវ៉នចូលខ្លួនទៅតុលាការកំពូលនៅថ្ងៃទី21ខែមិថុនាខាងមុខនៅវេលាម៉ោង8ព្រឹកដើម្បីចូលរួមសវនាការលោកវ៉ែនវ៉នបានប្រាប់ VOA កាលពីថ្ងៃពុធថាលោកកំពុងស្វែងរកមេធាវីដើម្បីការពារក្តីនិងជួយឲ្យលោករួចផុតពីប្រតិភពដើម្បីអនុញ្ញាតឲ្យលោកអាចបានឈរឈ្មោះជាបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ឲ្យគណៈបកប្រជាជនកម្ពុជាក្នុងស្រុកថ្មបាំងលោកនិយាយថាលោកបានធ្វើជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មួយអាណត្តិមកហើយគឺពីឆ្នាំ2012មកដល់ឆ្នាំ2017នេះតែអាណត្តិនេះលោកមិនអាចឈរឈ្មោះបានទេដោយសារលោកនៅមានទោសអាណត្តិនេះខ្ញុំអត់បានឈរជាបេក្ខជនឈរឈ្មោះឲ្យវិជាប្រវត្តិរបស់ឆ្នោតនោះទេដោយសារ
ngâm miền chim mồi kia bị rốt đây cầm phong để miền cá bắt đằng bắt đò như chăng mình đằng tha là bắt đò ngày càng mốc mình đằng tơ lá cá ai chẳng chặt ở khi ngâm tự giang mấy tơ xanh bờ nông cá là lấy na muôi để tơ lá cá chặt ở khi ngâm đầu ở đất vừa tù nắng như chăng bia thu ở nhà sẽ cam càng nghe là nông cá bị vọt phun Yang Nako now in a car peer by the town group Nirum Pung Chimunta, Dolaka Kampul, Nung Padal Jutitwa Chun Rup Lok, Puru Lokman Ban, Prit, Lamuk Nongka, Promol Paul and Paul Preacher, Lam Babam Rap, Rajas Hakum Lok Nufte. Young Promol Paul and Paul Preacher, William Nuan, Young Yomot, and Men the Way Paul, the Yoj Bokul Baknom, Young Yomot, and Way Jeff Yoj Bokki Jeffaran. Look one and jet did tattoo, she looked when Ban Ruth P. Pirot Pip, called Lok Nung Tai Prang Prang. ជួយប្រជាពលរដ្ឋក្នុងសហគមន៍តេតិនកិច្ចការពីបរិស្ថាននិងវត្តពធរការពីខែកញ្ញាឆ្នាំ2016សាលាឧទ្ធរបានសម្រេចតម្កល់ការកាត់សេចក្តីរបស់តុលាការខេត្តកោះកុងដោយឲ្យលោកវ៉ែនវ៉នជាប់ទោសពីបទប្រមូលផលអនុផលព្រៃឈើដោយគ្មានលិខិតអនុញ្ញាតដែលធ្វើឡើងដោយតុលាការខេត្តកោះកុងកាលពីខែមិថុនាឆ្នាំ2016លោកអិនគុងចិត្តមន្ត្រីសម្របសម្រួលសិទ្ធិមនុស្សរបស់អង្គការការពារសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុង បានប្រាប់ VOA កាលពីពេលកន្លងមកថាលោកកំពុងខិតខំរកមេធាវីជួយការពារក្តីលោកវ៉ែនវ៉នដើម្បីស្នើសុំឲ្យតុលាការកំពូលទម្លាក់បទចោទប្រកាន់ដែលនាំដល់ការកាត់ទោសរូបលោកវ៉ែនវ៉នទាំងអយុត្តិធម៌លោកថាលោកវ៉ែនវ៉នត្រូវតែរួចពីទោសទើបលោកអាចបន្តឈរឈ្មោះជាបេក្ខជនសមាជិកក្រុមប្រឹក្សាឃុំសង្កាត់បាន បន្ថែមលើការកាត់ទោសតេតិនការប្រមូលផលអនុផលព្រៃឈើខុសច្បាប់លោកវ៉ាន់ប៉ុនក៏រងការប្តឹងប្តល់តាមផ្លូវច្បាប់ពីអាជ្ញាធរស្រុកថ្មបាំងនិងមន្ត្រីរដ្ឋបាលព្រៃឈើមួយចំនួនក្នុងខេត្តកោះកុងក្រោយពីលោកមានភាពសកម្មក្នុងការការពារផលប្រយោជន៍សហគមន៍ជនជាតិដើមភាគតិចចូង និងចូលរួមការពារបរិស្ថានតំបន់អរ៉ែងជាមួយស្ថាបនិកនិងជានាយកអង្គការមេដាធម្មជាតិ លោកអាឡិចសាន់ដ្រូហ្គងសាឡេដាវីតសានត្រូវបានអាជ្ញាធរកម្ពុជាបណ្តេញចេញពីប្រទេសកម្ពុជាកាលពីខែកុម្ភៈឆ្នាំ 2015 ក្រោមហេតុផលថាលោកស្នាក់នៅក្នុងប្រទេសហួសទឹកថាការកំណត់រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អរលោកអ្នកនាងជាទីមេត្រី តទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែ ស្ដីអំពីសុខភាព ជាមួយលោកបញ្ញាមនិតតាំងតេចហុង នៅទីក្រុង Jacksonville រដ្ឋ Florida នៅរាត្រីនេះ លោកនឹងពិភាក្សាអំពីវិធីព្យាបាលជំងឺពុកឆ្អឹង ភាគទី 2 ហើយក្រោយពីកម្មវិធី Hello VOA នេះ លោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ ឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅអ្នកស្រីស៊ូបច្ចិន្តា ដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះ សូមអញ្ជើញអ្នកស្រីបច្ចិន្តាចា៎ ចាសសូមអរគុណអ្នកស្រីមូរីវ៉ាន់និងសូមស្វាគមន៍ប្រិយមិត្តរបស់ VOA មកកាន់កម្មវិធី Hello VOA ស្ដីពីសុខភាពប្រចាំខែមិថុនា ចាសដោយដែរអ្នកស្រីមូរីវ៉ាន់បានជម្រាបជូនថានៅក្នុងរាត្រីនេះយើងនឹងពិភាក្សាអំពីជំងឺពុកឆ្អឹងភាគទី 2 ហើយយើងនឹងពិភាក្សាផ្ដោតទៅលើវិធីបង្ការនិងវិធីព្យាបាលហើយមុននឹងចាប់ផ្ដើមពិភាក្សាទៅលើចំណុចទាំងនេះនាងខ្ញុំសូមរំលឹកជូនប្រិយមិត្តអ្នកស្ដាប់បន្តិចតកតងទៅនឹងអ្វីដែលយើងបានពិភាក្សាទៅលើជំងឺនេះកាលពីភាគទី 1 គឺថាជំងឺពុកឆ្អឹងហ្នឹងគឺជាជំងឺភាគដែលកើតឡើងភាគច្រើនទៅលើស្ត្រីដែលអស់រដូវគឺពេលដែលគាត់មានចាប់ផ្ដើមចាប់ពីអាយុ 65 ឆ្នាំឡើងទៅហើយជំងឺពុកឆ្អឹងគឺជាជំងឺដែលគ្មានរោគសញ្ញាប្រាប់បែបដឹងជាមុនទេហើយភាគច្រើនកើតទៅលើឆ្អឹងត្រគាកកដៃ ឆ្អឹងខ្នងនិងឆ្អឹងជំនីចា៎ហើយអ្នកជំងឺដែលធ្លាប់កើតជំងឺបាក់ខ្នងជំងឺបាក់ឆ្អឹងខ្នងឬក៏បាក់ឆ្អឹងចង្កេះហ្នឹងគឺភាគច្រើនគាត់បានស្លាប់បាត់បង់ជីវិតនៅក្នុងរយៈពេលមួយឆ្នាំក្រោយដោយសារតែមានជំងឺផ្សេងទៀតហើយអ្នកដែលប្រឈមនឹងហានិភ័យខ្ពស់អាចកើតជំងឺនេះមានដូចជាស្ត្រីដែលគាត់ឆាប់អស់រដូវនៅគាត់នៅពេលដែលគាត់នៅមុនគាត់អាយុ 40 ឆ្នាំហើយអ្នកដែលខ្វះជាតិកាល់ស្យូមខ្វះវ
ុកឆ្អឹងនេះចាដូច្នេះដើម្បីឲ្យប្រិយមិត្តកាន់តែជ្រាបច្បាស់អំពីថាតើយើងមានវិធីបង្ការនិងវិធីព្យាបាលយ៉ាងម៉េចខ្លះនោះលោកវិជ្ជបណ្ឌិតតាំងតៃហុងដែលលោកគឺជាវិជ្ជបណ្ឌិតខ្មែរមួយរូបនៅក្នុងទីក្រុង Jacksonville រដ្ឋ Florida សហរដ្ឋអាមេរិកហើយលោកក៏ជាវាគ្មិនជាប្រចាំសម្រាប់កម្មវិធី Hello VOA ស្ដីពីសុខភាពនេះដែរចាលោកនឹងចូលមកបកស្រាយជូនប្រិយមិត្តរបស់យើងអំពីវិធីបង្ការនិងវិធីព្យាបាលនេះចាសូមជម្រាបសួរលោកវិជ្ជបណ្ឌិតតាំងតៃហុង
បាទជំរាបសួរអ្នកស្រីពេជ្រដានិងជួនរួមជាតិខ្មែរទាំងអស់អ្នកស្ដាប់ថ្ងៃនេះយើងនឹងនិយាយអំពីរបៀបព្យាបាលនិងរបៀបបង្ការកុំឲ្យពុកឆ្អឹងមានចំណុច 6 ចំណុចសំខាន់ដែលខ្ញុំនឹងសង្ខេបមុននឹងយើងនិយាយឲ្យដោះស្រាយតាម ឲ្យបានក្បោះក្បាយចំណុចទី1គឺថាយើងគោបំណងក្នុងការព្យាបាលគឺថាយើងធ្វើវាយ៉ាងម៉េចកុំឲ្យវាមានការឈឺចាប់ដោយសារឆ្អឹងនឹងវាបាក់និងយើងធ្វើវាម៉េចដើម្បីការពារកុំឲ្យឆ្អឹងនឹងវារលាយកាលណាឆ្អឹងនឹងវារលាយទៅវាធ្វើឲ្យខ្សោយហើយវាឆាប់បាក់យើងចំណុចទី1ទៀតគឺថា យើងធ្វើរបៀបម៉េចដើម្បីបង្ការកុំឲ្យវាបាក់ឆ្អឹងដោយយើងប្រើថ្នាំសម្រាប់ធ្វើឲ្យឆ្អឹងនឹងវាមមឡើងហើយមួយទៀតគឺថាគឺយើងធ្វើរបៀបម៉េចដើម្បីបន្ថយគ្រោះថ្នាក់កុំឲ្យវាដួលឬក៏កាលណាយើងដួលវាច្រើនតែបាក់ឆ្អឹងនេះចំណុចទី1ចំណុចទី2គឺថាយើងត្រូវដឹងថាក្នុងការព្យាបាលឬក៏ក្នុងការការពារមនុស្សទាំងអស់ទាំងប្រុសទាំងស្រីនឹងត្រូវការជាតិកាល់ស្យូមនិងវីតាមីន D ឲ្យមានគ្រប់គ្រាន់ហើយយើងរបស់ទាំងនឹងគឺថាយើងច្រើនមាននៅក្នុងម្ហូបអាហារដែលយើងទទួលទានសប្ដាហ៍ហ្នឹងជាពិសេសគឺទឹកដោះគោហើយបន្លែហើយដែលមានពណ៌បៃតងជាពិសេសដូចជាស្ពៃខ្មៅផ្កាខាត់ណាហើយនឹងត្រីគឺថាច្រើនជាងគេនៅក្នុងនឹងវាមានទាំងកាល់ស្យូមទាំងវីតាមីន D នៅក្នុងនឹងផងចំណុចទី3គឺថាការហាត់ប្រាណជាការសំខាន់ហើយត្រូវហាត់យ៉ាងតិចផុត 30 ទៅ42 នាទី3-4 ដងក្នុងមួយអាទិត្យទី4គឺថាត្រូវឈប់បារីហើយនឹងស្រាបើសិនជាយើងចូលចិត្តរបស់ទាំងពីរនេះចំណុចទី5គឺថាត្រូវធ្វើរបៀបម៉េចដើម្បីបង្ការកុំឲ្យដួលនៅក្នុងផ្ទះ ជាពិសេសគឺកាលណាមនុស្សចាស់ៗនោះជួចាស់ៗគឺថាកាលណាយើងមិនសូវមាំដើរទៅវាចេះតែដួលហើយដោយចំណុចសំខាន់មួយដែលគេច្រើនជួបផ្ទះគឺថាដូចជានៅស្រុកតិចគេច្រើនប្រើកំរាលហើយព្រំតូចៗដាក់តាមផ្លូវហ្នឹងអាហ្នឹងវាធ្វើឲ្យដួលពីព្រោះវាធ្វើឲ្យតាក់ជើងបាទហើយពេលយប់វាត្រូវឲ្យមានពន្លឺគ្រប់គ្រាន់នៅក្នុងបន្ទប់ ដែលរបស់យើងដើម្បីកាលណាយើងក្រោកចូលប្រគល់យើងអាចមើលឃើញបាទចំណុចទី6គឺថាការប្រើថ្នាំហើយមានច្រើនយ៉ាងណាស់ថ្នាំដែលគេប្រើច្រើនជាងគេជាក្រុមដែលគេហៅថា bifosphonate នឹងមានពួកបីក្រុមដូចជា alendronate, ibanronate និង resendronate ទាំងបីហ្នឹងដែលជាច្រើនជាងគេដូចជាphosphamac ហើយនឹងboniva ហើយនឹងatenol យើងនឹងនិយាយពីរឿងថ្នាំហ្នឹងហើយថ្នាំម្យ៉ាងទៀតគឺកាល់ស្យូមនិងវីតាមីន D ហើយបើសិនជាសំខាន់ខ្លាំងជាងនឹងទៅទៀតក្នុងលក្ខណៈពិសេសមានថ្នាំ2មុខទៀតដែលប៉ុន្តែវាជាថ្នាំពិសេស តើមានការពិសេសដែលត្រូវគេប្រើថ្នាំហ្នឹងគឺថ្នាំមួយគេហៅថាទេរីប៉ារ៉ាតៃតឬក៏ហ្វូទីអូអានឹងជាអ័រម៉ូនចេញពីប៉ារ៉ាតៃរូតហើយថ្នាំមួយទៀតគេហៅថាដេណូស៊ូម៉ាប់ហើយគេហៅថាប្រូលីយ៉ាថ្នាំនេះជាថ្នាំពិសេសយើងនឹងនិយាយរឿងហ្នឹងក៏ពេលដែលយើងនិយាយអក្បាក់ក្បាយដូច្នេះក្នុងការបើយើងសង្ខេបបានហើយខ្ញុំអាចទទួលសំណួរបានបាទចាស់លោកវិជ្ជបណ្ឌិត លោកមានប្រសាសន៍បាញ់មិញគឺតកតងជាមួយនឹងឱសថនេះគឺសម្រាប់តែនៅពេលដែលគាត់កើតជំងឺនឹងហើយគឺយើងអាចប្រើឱសថនឹងបានមែនទេចា៎ត្រូវហើយបាទចា៎ចុះលោកវិជ្ជបណ្ឌិតនៅសហរដ្ឋអាមេរិកយើងឃើញថានៅតាមហាងលក់ទំនិញក៏ដូចជានៅកន្លែងលក់ឱសថផ្សេងៗហ្នឹងយើងគេមានលក់វីតាមីនសម្រាប់ជួយដល់ឆ្អឹងជាពិសេសហ្នឹងសម្រាប់ស្ត្រីដែលអស់រដូវតើវីតាមីនទាំងនោះអាចជួយដល់ជំនួយដល់ឆ្អឹងបានដែរទេលោកវិជ្
mèn tên cứ mà hộp à hà tụi vinh thế bà vitamin nâng còn thà bật thaym mà bật thaym bật thaym bây giờ lưu mà hộp à hà bọn ta bật thà ở trong miên bật sắp tập hiệp khăn mèn tên cứ thà dương sẵn cót tà lưu mà hộp à hà vì bố cá xôm nâng không mà hộp à hà hay nâng vitamin nâng mà hộp à hà nâng vì ách rốp chô không chiêm dương tràn chiên bà cả nà dương tinh à vitamin bất thèm nâng vì cho đấy bằng phía sẵn sàng này vì cho tới hai dương nôm chân ở tử vinh đi bằng tay bất sân dương tự tu tiên mà hộp vì mình bàn cực quán nâng cứ thà vitamin nâng có vì ai chui tự không bàn đại vitamin đại vì chui ăn chiên kế cứ thà bộ vitamin D
hay năng calcium phân thái dương trời đăng thao vitamin D nghe năng ban bạc cát bạc phốt bịp rùa cái này chia sẻ nơi sọc dương nơi sọc mái dương ở trời phân lưu ra tết ở ban tràn tới vì sáy bao giờ năng năng thứ bạc cát vitamin E D luôn anh được chưa nè sọc mái dương mình chăm bạch ở lưới đây mà trời ở trời thằng ai tràn tới cả vì chui ở bạn vitamin D này trong khuôn này, bạn ta biết thật ra trong bản thân, bởi trong bản thân, bởi thân dương trời đang thay, cả nà dương nơi khmer nhà dụ tế chương sợi dụ tế chương học sập rạm chân ám, dù là mình được chá, bởi hạ dụ tế chương chất tập chân ám, dương trời cao vitamin D tại 1000 mg, calcium tại 1000 mg này trong một ngày, nâng tăng mà hốp hay tăng thân ám lệp, bộ châu khi này tới mà 1000 mg cục gran hóa chụp bùn nhẹ đại tuổi tết chương 65 cho năm sáu mươi vitamin D dương trời ca ai bơm muối rồi cái IU nâng chụp bùn buộc mình bữa tết chụp bùn mình nước cha sáu mươi lớp bị 65 cho năm tới chụp sáu mươi đại ở rồi đấy hay nâng pro tuổi lớp bị 70 cho năm tới từ khung mà thay ngay nâng trời ca calcium mà 1200 mg hay nâng vitamin D trời ca bay IU ขนมนึ่งมาฮอปพองไอ้กระทะน้ำได้ยื่นเล็บไทม์พองมาเพราะได้ยื่นเคยดังท่ากันนะยื่นเล็บฉันก็เวียมันบานชีพยาวคลังนานาได้กันนะยื่นเล็บฉันตื้อวิเชนจะตับตึกนมเอาให้มาดิฉันเล็บฉันตื้อก็มันบานชีพยาวคลังนานาได้วิออกลุยติงทำตะปันนั่งได้มาจ้าส่งออกกุญแจลูกไปจับมันนั่นนิ่งย่อมส่งอันยัดตัวโยกประยมัดระบาดเนี่ยสุดับระบาดยื่นมือรูปคือลูกวิสาลมกปิคางแคดกับปงจามจ้าส่งจะเปลี่ยนสู้ว่าลูกวิสาลจ้าได้จะเปลี่ยนสู้ดาวลูกใครให้จะเปลี่ยนสู้ดาวลูกไปจับไปตั้งใจห้องมาจ้าส่งเชิญจ้าบางแค่ขยมจะต้องแบบปัญหาสุขภาพนั่งขยมจังสู้แต่การลุกไปจับมันดึกช้าหรือพวกจังนั่งทีมวยยังสู้ท่าตากาฝนลุกจังตาทายท่าเอาสดดูเจอทำไมยังถึงยุ่งท่าทำไมแต่ไม่เออจังเลยโคนยันโดปวดโดยฉันก็ให้เอาพักนำตั้งนั้นตาวิอาจปัดปอลแต่ดอลจังยังเลยยังคุณภาพได้ช่วยจังยังนั่งเบียมันเรื่องมอมดูจ่าแต่จะอังกับนัดดามยืนได้หรือเตะทีมวยให้ทีปีตาตาได้จนยืนดีแค่อาหาได้เมียนคุตีมีจ่านั่งมีอายอย่างปัสปอร์ตดอจะอังระบบคืนยืนนั่งได้หรือเตะบูธาบริษัทปัสปอร์ตคุณจำได้จ่าใช่ไหมบูธาอาหาทีมีนั่งยังเคยรับทานมาทำไมยืนปากไก่ค่ะเรื่องอาหารยาดเอาผู้เวียดนามผู้ไอโบราณที่นอนอับไล่นอนอาหารแต่ยืนกินกินโจ้ดอกทำไมมันเอาดมไล่ในคำอาหารหรือก็มันไล่พร้อมมันไล่พร้อมชีวิตมาทำไมยืนฉันเอาดมไล่เท่าให้มันมีเรื่องกับพวกดาราปัญหาดังนั้นต้องมีแจมต้องมีแจไกลหน่อยสบายต้องให้ถึงเรื่องพวกจังนั่งเยอะตีมวยเยอะมีประพบคลังมันพบจากการแต่เลือหายเยอะเลยถ้าตะลุยจมน้ำน้ำมุ้ยได้ถ้าเราช่วยยืมนี่หนึ่งตาแม่ถึงรูปจังหนึ่งมาส่งลงเจมเด็ดบ่อทรายไหลนะครับเจมส่งฟังบาทส่งออกคนบาทจ้าส่งออกคนลูกพิศาจ้าส่งเชิญจ้าลูกเจมเด็ดจะพูดนำได้เทือกเลือกกับพูดนั่นคือเทือกจะอังในดาวเวงวิดาวเวงให้จงก้าวเวงเวงหูเป๊ะหรือก็วิชับจบคะแนนตัวเองโดยฉะนั้นไอ้เนี่ยได้เล็บนำนั้นคือเราเอาแปดกิโลเมตรไอ้บางจุดดัดดอลยังมันไอ้กรอนแต่ติงนำโยมเล็บเตะได้ปีพูคราวปีเธอช่างได้เวียไอ้ชับธรรมดาช่างการอายุนักเมงเวียมันตอนสาบจบคเนี่ยเลื่อนเตะปนตายกันนายยิงเลยบัตรน้ำนั่งวิไอชับสาบจบคเนี่ยโดยฉะนั้นตอนไอแปดนั่งเกย์ช่วยมือดำใบเกย์เธอดังทับเป็นนาเธอชกหรือเป็นนาเธอไทม์ทรัมเอาไว้เซนเจตดำใบกับหมอจังนั่งวิชับสาจบคเนี่ยเป็นบ่าจุดพูดเรื่องท่าอ่ะมาฮบไอแต่เมียนเชตคีมีตาวิเตะตรงนั่งการเดกาปุกจังหรือก็มันปุกอันนั้นเวียจะตามชีดใจชีดกิมีนั่งมาจะตามชีดกิมียังจะดังท่าเวียนมันจำไปแต่ชีดกิมีได้ชีดยังตัวเตียนสับสายนั่งเวียอัดปะปอลตัดดอก
ឆ្អឹងនឹងដែរជាពិសេសគឺដែលយើងទទួលទានសប្តាហ៍ថ្ងៃគឺអំបិលហ្នឹងឯងណាអំបិលកាលណាយើងប្រៃពេកវាធ្វើឲ្យអំបិលហ្នឹងវាឲ្យកាល់ស្យូមហ្នឹងវាជាតិវាចេញពីក្នុងឆ្អឹងបាទពីព្រោះថាជាតិអំបិលហ្នឹងធ្វើឲ្យកាល់ស្យូមយើងវាចេញទៅតាមទឹកនោមច្រើនពេកម្ល៉េះហើយវាអស់កាត់ជាតិកាល់ស្យូមនៅក្នុងឈាមរបស់យើងដូច្នេះមិនចាំបាច់ទៅណាឆ្ងាយហើយម្យ៉ាងទៀតដូចជាទឹកសូដាមកទឹកក្រូចដែលយើងទទួលទានសប្តាហ៍ដែលយើងចូលជាតិចិត្តទទួលទានហ្នឹងដោយប៉េបស៊ីកូឡាឬក៏កូកាកូឡាហ្នឹងទៅវិញជាបញ្ហាបាទពីព្រោះបើសិនយើងទទួលទានជាតិទឹកសូដាហ្នឹងច្រើនកូកាកូឡាឬក៏ប៉េបស៊ីកូឡាច្រើននៅក្នុងហ្នឹងវាធ្វើឲ្យកាល់ស្យូមហ្នឹងវាចេញពីឆ្អឹងយើងដែរវាចូលទៅក្នុងទឹកនោមហេតុអីពីព្រោះនៅក្នុងហ្នឹងវាមានជាតិដែលធ្វើឲ្យឆ្ងាញ់ហ្នឹងគេហៅថា phosphoric acid ហ្នឹងវាធ្វើឲ្យកាល់ស្យូមហ្នឹងវាចេញពីក្នុងឈាមរបស់យើងហើយសូម្បីតែកាហ្វេក៏អញ្ចឹងដែរកាហ្វេបើសិនជាយើងទទួលទានច្រើនពេកក៏ជាអាចមានបញ្ហាដែរបើយើងទទួលទានត្រឹមមួយថ្ងៃមួយកែវអីមិនអីទេបាទប៉ុន្តែអ្នកណាដែលទទួលរៀនលើសពីមួយកែវដូចថា4 5កែវមួយថ្ងៃគឺថាវាអាចតកតងនឹងឆ្អឹងខ្លះមិនជាខ្លាំងប្រមាណទេប៉ុន្តែបើសិនយើងទទួលទានច្រើនពេកទៅវាអាចធ្វើឲ្យជាកាល់ស្យូមវាចេញពីឆ្អឹងគេប៉ុន្តែខ្មែរយើងជឿជ្រោចូលចិត្តទទួលទានកាហ្វេជាមួយទឹកដោះគោដូច្នេះកាលណាយើងបញ្ចូលជាតិកាល់ស្យូមជាមួយគ្នាទៅវាអាចជួយគ្នាទៅវិញទៅមកបាននេះជាលក្ខណៈមហូបដែលយើងគួរហើយពិចារឲ្យគួរប្រយ័ត្នប្រយែងបន្តិចហើយពេលដែលយើងទទួលទានរឿងគីមីទៀតទៀតហ្នឹងគឺវាទៅมันអាចដឹងថាមានគីមីស្អីខ្លះនេះនៅក្នុងហ្នឹងប៉ុន្តែដែលយើងអាចដឹងគឺតកតងនឹងរឿងមហោជឿរឿងអីអំបិលជាតិប្រៃហើយនឹងអីអាចិតទឹកក្រូចដែលយើងទឹកដបទឹកសូដាដែលយើងទទួលទានច្រើនហ្នឹងវាអាចប៉ះពាល់ទៅក្នុងឆ្អឹងបានបាទចាលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធី Hello VOA ប្រចាំខែស្ដីពីសុខភាពចាសប្រិយមិត្តកំពុងតែស្ដាប់កម្មវិធី Hello VOA ស្ដីពីបញ្ហាសុខភាពដែលយើងកំពុងតែពិភាក្សាអំពីជំងឺពុកឆ្អឹងដោយផ្ដោតទៅលើវិធីព្យាបាលនិងវិធីបង្ការហើយប្រសិនបើលោកអ្នកនាងចង់បញ្ចេញជាយោបល់ឬក៏សួរសំណួរនោះសូមទូរស័ព្ទប៉ុកកាន់លេខ012515194ឬក៏សរសេរនៅក្នុងទំព័រ Facebook របស់ VOA ដែលមានអាសយដ្ឋាន facebook.com/VOA ខ្មែរចាលោកវិជ្ជបណ្ឌិតនាងខ្ញុំបានទទួលប្រិយមិត្តរបស់យើងម្នាក់ទៀតគឺកញ្ញាស្រីមុំមកពីខាងរាជធានីភ្នំពេញចាសូមជើញកញ្ញាស្រីមុំចាសូមជម្រាបសួរស្រីមុំចាចាជលោកវិជ្ជបណ្ឌិតគាត់ហើយខ្ញុំចាំជលោកជម្រាបថាដូចជាទឹកដោះគោអញ្ចឹងថាប់ទៅជួយកាត់បន្ថយអញ្ចឹងខ្ញុំថាទឹកដោះគោហ្នឹងវាធ្វើសេចក្តីដាក់កំពុងនេះគេស្ថានទុកហ្នឹងមិនដឹងថាគេលាយអីខ្លះទឹកដោះគោអត់ខ្មែរចាស់ក៏នៅជំនបត្តិនោះយើងអត់ចេះដើម្បីតតជួយទៅជួយស្អឹងជួយអីជាដែរអញ្ចឹងតែមិនដឹងថាជាទឹកដោះគោហ្នឹងលោកនៅទៅខ្មែរដែលគេដាក់ដាក់លាយស្អីថាគេថាបើទុកស្ទុកបានយូរត្រូវលាយស្អាតជាគីមីអីស្ទុកដើម្បីបានយូរអញ្ចឹងណាគាត់និយាយតែដើម្បីតតញ៉ាំទៅហើយទឹកដោះគោមានទឹកដោះគោបានទឹកដោះគោខាប់ហ្នឹងក៏មានឆៃជាតិលាយគីមីច្រើនណាស់គេថាអត់ត្រូវញ៉ាំទេទឹកដោះគោខាប់ទឹកដោះគោប្រភេទដែលដាក់ក៏ប៉ុន្តែថាសារជាទីមីនឹងចូលនិយាយថាទឹកដោះគោនេះវាយ៉ាងម៉េចវិញមានគេលឺតទៅខ្មែរណាហើយដូចខ្ញុំជឿថាចាប់ពីខ្ញុំអ៊ំខ្ញុំគាត់អាយុច្រើនហើយគាត់ជាក្អកហើយគាត់ទីឆ្លេះទាំងចានទាំងចានណាតែនេះជាលក្ខណៈគាត់ហត់តែឆ្លេះមកទាំងចានចឹងគាត់ញ៉ាំទៅញ៉ាំអីទៅវិញគាត់ញាក់ញួរហ្មងគាត់ញួរតែត្រូតថាដូចញ៉ាំចង់ញ៉ាំទឹកក្លុកអីគាត់ពេញញ៉ាំមកបានហើយញាក់ដាំញាក់ហ្មងហ្នឹងយកអីវិញចង់ស្ងោរអញ្ចឹងហើយហើយគាត់រឹងហត់អីចឹងណាហើយទៅខ្មែរអញ្ចឹងលោកគ្រូពូចាលើកឡើងអញ្ចឹងថាជាទីមីបន្លែប្រដកចំណាំចំណេញផ្សេងៗតើរដ្ឋថៃបានមានបណ្ឌិតទុកលើថាទីមីក៏ថាបណ្ណានដំណាំកសិកម្មអីផ្សេងៗនាំចូលមានថាទីមីដំណាំយកអត់ទទួលបានអាដែលជាក់លាក់កាត់ជាប្រដឹងទីសាប់បណ្ឌិតនៅអាឆ្នាំបន្លែឬស្ដៅចាត់ផ្សេងៗថាគេស្ដាប់ទុកជាទីមីហ្នឹងយើងអត់បានបណ្ឌិតត្រឹមត្រូវអីចឹងបើជាជនខ្មែរត្រូវរងអាការញ៉ាំក្នុងធំធ្ងរយើងមិនខុសថាវាប៉ះពាល់ជីវិតធំធ្ងរតើប្រជាជនខ្មែរដែលពេលណាអ្នកដឹកនាំមិនបានផលិតត្រឹមត្រូវអញ្ចឹងសត្វជីវិតអាយុមិនដឹងច្បាស់ប្រមាណទេយើងថាទីមីចូលថ្ងៃជាងកាត់
និតធំធៅនេះជាបញ្ហាប្រឈមខ្លាំងចាចាសូមចាសូមអរគុណចាបាទអរគុណបាទបញ្ហាដែលមានជាតិគីមីនៅក្នុងម្ហូបនៅស្រុកយើងជាបញ្ហាមួយដែលរដ្ឋាភិបាលគួរត្រួតពិនិត្យបាទពីព្រោះមិនមែនប៉ះពាល់តែអ្នកសាមញ្ញធម្មតាគឺថាប៉ះពាល់ទាំងអស់គ្នាបាទទាំងអ្នកធំទាំងអ្នកតូចទាំងអ្នកជិះស៊ីក្លូទាំងកង់សីហើយអ្នកទាំងអស់ហ្នឹងពីព្រោះយើងទទួលទានម្ហូបនឹងទាំងអស់ដូច្នេះហើយបានជានៅសហរដ្ឋអាមេរិកមានក្រសួងគេគេត្រួតពិនិត្យម្ហូបពីព្រោះអីម្ហូបនឹងវាសំខាន់ណាយើងទទួលទានរាល់ថ្ងៃបើមានជាតិពុលនៅក្នុងនឹងទៅវាអាចតាក់ទងដល់សុខភាពទូទៅនឹងជាបញ្ហាដែលក្រសួងអីទទួលខុសត្រូវនឹងត្រូវត្រួតពិនិត្យចំពោះទឹកដោះគោដែលល្អជាងគេគឺទឹកដោះគោស្រស់បាទទឹកដោះគោស្រស់ដែលគ្មានលាយជាតិស្ករហើយទឹកដោះគោដូចគេលក់នៅស្រុកអាមេរិកគេមានទឹកដោះគោច្រើនយ៉ាងទឹកដោះគោធម្មតាវាមានជាតិខ្លាញ់ច្រើនហើយគេទាំងដោះគោទាំងអស់នៅសហរដ្ឋអាមេរិកហ្នឹងគេបន្ថែមកាល់ស្យូមហើយនិងបន្ថែមវីតាមីន D ហើយនៅក្នុងហ្នឹងគឺថាវាឲ្យមានប្រសិទ្ធភាពខ្លាំងឡើងសម្រាប់បង្កើនជាតិកាល់ស្យូមនៅក្នុងឈាមរបស់អ្នកដែលទទួលទានទឹកដោះគោហ្នឹងហេតុអ្វីបានខ្ញុំថាទឹកដោះគោស្រស់វាប្រសើរជាងពីព្រោះក្នុងហ្នឹងវាគ្មានជាតិស្ករបាទទឹកដោះគោកំប៉ុងទឹកដោះគោខាប់ហ្នឹងវាខ្ញុំមិនដឹងថាវាមានជួតរសជាតិមានជាតិសំខាន់ល្អប៉ុណ្ណាប៉ុន្តែមានជាតិសំខាន់មួយដែលមិនល្អគឺថាជាតិស្ករបាទព្រោះថាស្ករនៅក្នុងម្ហូបទាំងអស់ហ្នឹងវាអាចធ្វើឲ្យចុះជាតិកាល់ស្យូមនៅក្នុងឈាមរបស់យើងស្ករជាផលមិនខុសពីមិនខុសពីអំបិលទេផលជាប្រៃទេគឺថាវាធ្វើឲ្យមានភាពអាក្រក់ចំពោះឆ្អឹងគឺថាអាចធ្វើឲ្យឆ្អឹងនឹងវាមិនសូវមាំដោយសារវាអស់ជាតិកាល់ស្យូមនៅក្នុងខ្លួនដូច្នេះទឹកដោះគោកំប៉ុងនឹងវាមានបញ្ហា2យ៉ាងបញ្ហាទី1គឺខ្លាញ់វាច្រើនពេកបញ្ហាទី2គឺស្ករវាច្រើនពេកហើយដូច្នេះយើងបើសិនជាអាចរកបានគឺថាគួរទៅប្រើទឹកដោះគោស្រស់ទៅវិញបើសិនជាគេមានលក់បាទហើយបើសិនជាយើងយកល្អគឺថាយើងប្រើទឹកដោះគោដែលគេមានបន្ថែមជាតិកាល់ស្យូមហើយនិងវីតាមីន D គេហៅ fortified milk ហើយចំពោះអ្នកដែលយើងមនុស្សចាស់គឺថាគួរតែទទួលទានទឹកដោះគោដែលមានជាតិខ្លាញ់តិចនៅសហរដ្ឋអាមេរិកគេមានទឹកដោះគោម្យ៉ាដែលមានខ្លាញ់គ្រប់យ៉ាងគេហៅ whole milk ខ្លាញ់ពេញទំហឹងហ្មងនោះវាឆ្ងាញ់អញ្ចឹងមែនប៉ុន្តែសិតតែ cholesterol នៅក្នុងហ្នឹងបន្ទាប់មកគេមាន 2% គេហៅ 2% milk ហើយនឹងគេថាមានជាតិខ្លាញ់បញ្ចុះមកនៅត្រឹម 2% ហើយទីមួយម្យ៉ាងទៀតគេអាចបញ្ចុះមកដល់ 1% គេហៅថា 1% ហើយដែលល្អជាងគេគេហៅថា skim milkSkimmilk ទឹកដោះគោដែលអត់មានជាតិខ្លាញ់ទាំងអស់គឺថាមានតែជាតិប្រូតេអ៊ីននៅក្នុងហ្នឹងហើយមានជាតិកាល់ស្យូមនៅក្នុងហ្នឹងគឺថាទឹកដោះគោហ្នឹងវាល្អជាងគេក៏ប៉ុន្តែគាត់ថាវាមិនសូវមានរសជាតិឆ្ងាញ់1%ឬក៏2%គឺអាចឆ្ងាញ់ល្មមបានដែរបាទចាចាលោកវិជ្ជាមិនដឹងថាបើសិនបាទចាសបងយើងចង់ប្រាប់ទៅដល់គោនឹងបាទចាសសូមអរគុណច្រើនលោកវិជ្ជាមណ្ឌិតឥឡូវនេះគឺយើងមានប្រិយមិត្តរបស់យើងមួយរូបទៀតហើយយើងនឹងទទួលប្រិយមិត្តនេះជាអ្នកចុងក្រោយចាសគឺអ្នកស្រីស៊ីណាតមកពីខាងខេត្តកំពង់ចាមចាសសូមជម្រាបសួរអ្នកស្រីស៊ីណាតចាសចាសជម្រាបសួរបងជម្រាបសួរលោកវិជ្ជាមណ្ឌិតចាសសូមអញ្ជើញចាសខ្ញុំមានជំងឺឈឺត្រង់ចង្កេះនឹងឈឺខ្លាំងហើយពេលខ្ញុំកេងនៅពីកេងឡើងរឹងជើងហ្មងតើដើរមិនតិចទៅបានជើងធំបន្តិចឡើងវិញតែនេះមកពីជំងឺពុកឆ្អឹងដែរទេមើលអីអាចឬក៏មិនអាចបាទនេះជាវាតាក់ទងនឹងសរសៃឆ្អឹងខ្នងវាកប់សរសៃឆ្អឹងខ្នងគេហៅថា sciatica ខ្នងរបស់យើងនឹងវាមានឆ្អឹងត្រួតលើគ្នាហើយខាងក្រោយឆ្អឹងហ្នឹងវាមានសរសៃប្រសាទដែលចេញពីខួរក្បាលមករត់ទៅដល់ជើងរបស់យើងសរសៃគេហៅថា spinal cord
សរសៃប្រសាទហ្នឹងវាបែកចេញទៅជើងឆ្វេងជើងស្ដាំអាសរសៃជើងដែលចេញទៅហ្នឹងគេហៅសៃអេទីកនឺវកាលណាយើងមានពុកឆ្អឹងឬក៏មិនចាំបាច់ពុកឆ្អឹងនេះគឺថាកាលណាយើងចាស់ទុំចាស់ធម្មតាទៅវាមានការសឹកនៅក្នុងឆ្អឹងខ្នងយើងសឹកកន្លែងចន្លោះចាអីចន្លោះឆ្អឹងហ្នឹងវាមានសាច់មួយយ៉ាងគេហៅ cartilage គេហៅ disc អា disc ហ្នឹងវាទ្របទប់កុំឲ្យអាឆ្អឹងហ្នឹងវាសឹកហើយកាលណាយើងចាស់ទៅឬក៏វាឆ្អឹងហ្នឹងវាស្រុតវាបាក់វាសកត់លើអា disc ហ្នឹងសកត់លើថាសហ្នឹងអាថាសសាច់ហ្នឹងវាលៀនចេញមកតើវាលៀនចេញមកវាសកត់ទៅលើសរសៃវិញ្ញាណហ្នឹងហើយវាធ្វើឲ្យឈឺជើងខាងឆ្វេងឬក៏ស្ដាំលក្ខណៈពិសេសគឺថាវាឈឺពីទៅពីកបេះគូតចូលទៅដល់ទៅតាមកផ្លូវទៅដល់ក្បាលជង្គង់ហើយចុះទៅក្រោមរហូតដល់មេជើងហ្នឹងគឺថាសៃអាទិកាបាទហ្នឹងមកពីគៀបសរសៃនៅក្នុងឆ្អឹងហ្នឹងគឺថាវាតាក់ទងនឹងការដែលយើងសម្រង់ខ្លួនហ្នឹងជួនកាលកាលណាយើងកកកាច់ខ្លួនឲ្យត្រូវកន្លែងទៅវាលុតត្រឡប់មកវិញវាបាត់គៀបគឺថាយើងអាចដើរបានហើយនឹងគឺថាទៅតាមការដែលយើងឈរខ្លួនពេលដែលយើងឈរពេលដែលយើងអង្គុយយើងដើរកណ្ដាលយើងធ្វើឲ្យវាត្រង់ខ្លួននឹងមែនតែនទៅនឹងវាអាចជួយបានជួនកាលយើងមានការហាត់ប្រាណខ្លះដែលធ្វើឲ្យសរសៃនឹងវាចេញត្រឡប់មកវិញកុំឲ្យគៀបត្រឡប់មកវិញអានឹងគឺថាអាចជួយបានដូច្នេះការដែលសំណួរដែលថាវាអាចតាក់ទងឬក៏មិនតាក់ទងគឺថាវាអាចតាក់ទងក៏បានក៏មិនតាក់ទងក៏បានអ្នកខ្លះមានមកពីឆ្អឹងនឹងវាស្អីវាស្រុតទៅវាបាក់សកត់ទៅប៉ុន្តែអ្នកខ្លះទៀតមិនឆ្អឹងមិនបាក់ទេក៏ប៉ុន្តែវាមានជំងឺស្លាក់ដៃស្លាក់ជើងនៅក្នុងឆ្អឹងខ្នងនឹងធ្វើឲ្យគៀបសរសៃនឹងបាទអានឹងគេហៅថាសៃតិការីកប់ពីអង់គ្លេសគេថា pensioner មានមនុស្សច្រើនដែលឈឺអញ្ចឹងបាទចាចាសូមសូមអរគុណច្រើនលោកវិជ្ជាបណ្ឌិតដោយសារតែយើងអស់ពេលទៅហើយហើយយើងមិនអាចបន្តប្រធានបទនេះតទៅទៀតបានដូច្នេះនាងខ្ញុំសូមអរគុណច្រើនដល់លោកវិជ្ជាបណ្ឌិតហើយនាងខ្ញុំក៏សូមអរគុណច្រើនដល់ប្រិយមិត្តដែលបានចូលរួមជាសំណួរនៅក្នុងកម្មវិធីរបស់យើងនៅរាត្រីនេះហើយបើសិនជាអស់លោកអ្នកនាងដែលខកខានមិនបានស្ដាប់កម្មវិធីនេះអាចចូលទៅស្ដាប់ឡើងវិញបានតាមរយៈទំព័រ Facebook របស់ VOA គឺfacebook.com/voa ខ្មែរចា៎នាងខ្ញុំសូមជម្រាបលាលោកវិជ្ជាបណ្ឌិតតែប៉ុណ្ណេះហើយនឹងនាងខ្ញុំសូមជម្រាបលាដល់ប្រិយមិត្តទាំងអស់ដែរចា៎សូមជម្រាបលាបាទអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណធនគារសំទុះមន្ត្រីកម្ពុជានៅឯធនគារកណ្ដាលរបស់សហរដ្ឋអាមេរិកបានបង្កើនអត្រាការប្រាក់បន្តិចការពិធីពុតម្សិលមិញនៅពេលដែលសេដ្ឋកិច្ចដែលកំពុងរៀបឡើងវិញហាក់ដូចជាមិនមានសន្ទុះដែលធ្លាប់បានពីអត្រាការប្រាក់ជាបខ្លាំងនោះក្រសួងហិរញ្ញវត្ថុសហព័ន្ធបានដំឡើងអត្រាការប្រាក់រយៈពេលខ្លីគឺស្មើ 0.25% មកដល់រវាង 1% ទៅ 1.25% ដើម្បីទប់ទល់នឹងការថមថយខាងសេដ្ឋកិច្ចដែលចាប់ផ្ដើមកាលពីឆ្នាំ2007រដ្ឋាភិបាលសហព័ន្ធសហរដ្ឋអាមេរិកបានកាត់បន្ថយអត្រាការប្រាក់ជិតស្មើ0ដែលទៀបបំផុតដើម្បីកាត់បន្ថយចំណាយលើការខ្ចីប្រាក់និងជួយជំរុញសកម្មភាពសេដ្ឋកិច្ចព្រមទាំងកាត់បន្ថយអត្រាអត់ការងារធ្វើផងដែរដោយសារអត្រាអត់ការងារធ្វើត្រូវកាត់បន្ថយពី 10% មកនៅត្រឹម 4.3% ដូច្នេះការស្ដារសេដ្ឋកិច្ចមិនត្រូវការជំនួយពីការបន្ថយអត្រាការប្រាក់នោះទេវិធានការកាពីខែពុតគឺជាយុទ្ធសាស្ត្រចុងក្រោយបំផុតនៃការដំឡើងអត្រាការប្រាក់ដែលធ្វើឲ្យអត្រានោះត្រឡប់ទៅរកកម្រិតដូចកាលពី2-3ទសវត្សរ៍កន្លងមកដែរអ
ការវាយប្រហារតាមអាកាសធ្វើឡើងដោយកងកម្លាំងចម្រុះដឹកនាំដោយសហរដ្ឋអាមេរិកបានបដាឲ្យជនស៊ីវិលមួយចំនួនស្លាប់នៅក្នុងទីក្រុងរាកាប្រទេសសេរីនេះបើយោងតាមអ្នកស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិដែលនិយាយកាលពីថ្ងៃពុធដោយមានជំនួយពីការវាយប្រហារតាមអាកាសរបស់កងកម្លាំងចម្រុះកងកម្លាំងជើងគោកគ្រប់គ្រងដោយសហរដ្ឋអាមេរិកបានសម្រុកចូលក្នុងទីក្រុងរាកាដែលជាមូលដ្ឋានរបស់ពួករដ្ឋអ៊ីស្លាមនៅក្នុងប្រទេសសេរីកាលពីសប្តាហ៍មុនលោកផៅឡូពីនហេងរ៉ូប្រធានគណៈកម្មាធិការស៊ើបសួររបស់អង្គការសហប្រជាជាតិប្រាប់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៅក្នុងទីក្រុងជេណែវថាគណៈកម្មការសង្កេតឃើញថាការវាយប្រហារតាមអាកាសកើនឡើងដែលជួយលោកកងកម្លាំងជើងគោករបស់កងកម្លាំងប្រជាធិបតេយ្យសេរីនៅក្នុងទីក្រុងរាកាមិនត្រឹមតែធ្វើឲ្យបានបាត់បង់ជីវិតជនស៊ីវិលទេតែថែមទាំងធ្វើឲ្យជនស៊ីវិល 160,000 អ្នកភៀសខ្លួនចោលផ្ទះសម្បែងផងដែរអ្នកស្រី Karen Abuzet ស្នងការជនជាតិអាមេរិកនៅក្នុងក្រុមប្រឹក្សាអេក្រិកនិយាយថាមានជនស៊ីវិលប្រហែល300អ្នកបានបាត់បង់ជីវិតដោយសារការវាយប្រហារតាមអាកាសចាប់តាំងពីខែមីនាមក The Voice of America លោក Otto von Bier ត្រូវគេដោះលែងឲ្យចេញពីជំរុំគុកការងាររបស់ប្រទេសកូរ៉េខាងជើងក្នុងលក្ខខណ្ឌភ្លេចភ្លាំងធនធាននៅសប្តាហ៍នេះលោកគឺជានិស្សិតអាមេរិកមួយរូបដែលត្រូវបានចាប់ខ្លួនដោយសារការប៉ុនប៉ងរួចបដាឃោសនាមួយកាលពីខែមករាឆ្នាំ2016នៅពេលលោកធ្វើដំណើរកំសាន្តនៅក្នុងប្រទេសកូរ៉េខាងជើងលោកត្រូវគេកាត់ទោសឲ្យធ្វើការងារប្រើកម្លាំងចំនួន15ឆ្នាំក្រោមបទចោទប្រកាន់ថាប្រព្រឹត្តសកម្មភាពប្រឆាំងនឹងរដ្ឋាភិបាលកូរ៉េខាងជើងគេនឹងមិនច្បាស់ថាមានអ្វីកើតឡើងចំពោះលោកវ៉មបៀនៅពេលលោកជាប់ឃុំនោះទេមន្ត្រីកូរ៉េខាងជើងបានប្រាប់បេសកជនពិសេសអាមេរិកថាគេឲ្យឆ្នាំងងុយដេកគេឲ្យឆ្នាំងងុយដេកដល់លោកវ៉មបៀបន្ទាប់ពីលោកបានពុលអាហារកាលពី15ខែមុនហើយក្រោយមកលោកក៏បានខ្លាចទៅជាភ្លឹកៗរហូតមកការអភិវឌ្ឍឧស្សាហកម្មនៃប្រទេសថៃប្រឈមនឹងការអំពាវនាវឲ្យមានការចូលរួមច្រើនជាងមុនរបស់សហគមន៍ក្នុងមូលដ្ឋានក្នុងការដោះស្រាយបញ្ហាបរិស្ថានកខ្វក់ជាពិសេសនៅពេលមានរបាយការណ៍ស្ដីពីកំណើនការផលិតដែលបណ្ដាលឲ្យមានភាពកខ្វក់ខាងឧស្សាហកម្មនាំឲ្យមានគ្រោះថ្នាក់ឧស្សាហកម្មពាណិជ្ជកម្មជាផ្នែកសំខាន់មួយនៃការលូតលាស់សេដ្ឋកិច្ចរបស់ប្រទេសថៃជាង3ទសវត្សរ៍មកហើយនៅពេលដែលប្រទេសនេះជឿនលឿនពីវិស័យកសិកម្មទៅកាន់ការអភិវឌ្ឍឧស្សាហកម្មនិងការអភិវឌ្ឍការផលិតប្រដាប់ប្រដាប្រើប្រាស់កម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋានខ្មែរ.voanews.com